ហើយនៅក្នុងភាគទី2ហ្នឹងក៏បានបន្តជាមួយនឹងទស្សនវិជ្ជារបស់ដានារីឆាការីហ្នឹងដែលដានារីហ្នឹងត្រូវបានកងទ័ពដូហ្វ្រាគីដឹកគេដើម្បីធ្វើដំណើរទៅកាន់ទឹកដីពួកដូហ្វ្រាគីហ្នឹងណាហើយនៅតាមផ្លូវហ្នឹងដោយសារតែឃើញដានារីវេទនីក៏ដូចជាអស់សង្ឃឹមខ្លាំងពេកក៏សើចូលរាមមមហ្នឹងបានទៅអំពីជាមួយនឹងដានារីក៏ដូចជាបានដកសាច់ក្រៀមមួយចំនួនហ្នឹងយើងតឲ្យដានារីញ៉ាំទៀតផងហើយថែមទាំងបានលើកទៅចិត
hai đàn rì nắng đôi xa tay mình đại chỉ xe nắng có thua ở kê chư cút có đôi chỉ trôm khuôn khăng mình tên cho video xe nắng mình đuổi nụ tiếng có trở bàn sơ cho ra bây kì cho tới hai có bàn ở phía liếng vô kê tớ xong ra hai bên cho bị tất tập hiệp về tình yêu bỏ đàn rì nắng tới dương có màn khuyên tất tập hiệp nơi không tập đầy viên tập phèl nè mẹ đông tại thuyền lên sơ nắng mình đăng chỉ hai đôi nụ tiếng bàn chỉ kịp nhẹ láng khuyên khuôn ai nơi không trung sky để mở tới đôi chỉ kê bàn tại đây nơi không trung sky nâng chẳng á nà hai mình tích cry mốc có không bùi được bỏ kê cho free bà rạch thiên nắng có bàn mừng dưới đưa đông pu để pu tại đây cho mùi sky cho mùi ấy chẳng á nà vì bởi tôi bị đưa pu hái pu có bàn bà đại khám mùi có bàn tại tẹt mùi nâng mùi cầm liêng hai khám mùi nâng mình prom bắt môn nụ tí có bàn cùng riêng thi riêng thà nâng dự đường nâng tập mai ở mai thơi từ nó cám có thi riêng đặng kê mùi cầm liêng tí tớ hai kê nơi tay to quá có thi riêng đặng kê bay cầm liêng thèm ở đông anh giấc cho free có đăng tha pu bỏ kê mình khai khu nâng có bàn rút chanh bì lại nâng bạc tớ hỏi thì riêng có bàn thư vừa đồng nào cho tôi không ruộng bái đàm bây tới nhằm hạt bê prắc chung cổ xa rồi bỏ kê hãy cho tôi đo nâng kê có bàn ôm khí nâng dây ẩm bì rương Brandon Stark đại thì riêng nâng kê từ tôi đồng nâng một tha Brandon Stark nâng bởi tôi bây chỉ thật lạ bì lưu bà sát có đói có bàn tay kê mình xa lạm nụ tê còn tại bì ca mùi chỉ vất tay bà nâng anh hãy sơ xì cho mỗi nâng chê mi nâng có chấp hạt đồng nôm khí phay bè đau phụ ấy khi luôn ấy bàn thư rương bọt sân đách hãy mùi bình tiết bàn bình tràn bàn tầm lẽ cho crowd chẳng bàn sân dịp bàn mình xa lạm nụ tê bà có chỉ miền bánh hà thật đó kê ấy có chẳng hãy có sơ xì chụp nhằm hà nâng khi có bàn chạy trên bì lại nâng cho tôi không bình tục rồi bọc hẹt liên Stark làm bây tầm mưa sạp hiệp rồi bọc Brandon Stark nâng tư hãy cho tôi đó nâng khi có thua chỉ dùng là hềm là hàm thua đưa chị ảnh nất Brandon Stark nâng khăn ná hãy thèm tiền bàn đi chơi ông bí bộ bọc kê để lọc mặt mong con pro thả vì chư chạp dàng nà nâng á ná hãy bởi tốt bí nỉ dây chư chạp có đưa chị mơ đăng thả Brandon Stark bởi chân nơi rùa mên hai nâng kê có mòn tà lọc tà vinh đàm bây riêp trong cùng rộng vầy mạng bàn tay mà đăng thả kê tà riêp trong vầy nụ tê hãy bởi chọc bí nâng tới dương có bàn khơi John Snow này mà đông đại kê nâng còn bông tại thua đai đó tội mùi không có bông nón đàm bây giờ viết tạo ai ra Stark ไอ้เพลียมเพลียมนั้นคือกบันกันดาวนั้นหายกบันแต่จูบจมูกนั้นอายาไอ้อายานั้นก็กำปองแต่เรียบจอมไอ้วันดาวใบตื่นในตักได้คิงส์แลนดิ้งจมูกนั้นปกบอกเกย์พองได้คือปกบอกเกย์นั้นหนึ่งยอดคนใส่แต่งปีนั้นตื่นในคิงส์แลนดิ้งจมูกคล้วนไอ้เพลียมนั้นอายาคือกับจอมอูดจอมสโนว์ถ้าเกย์ไอ้เป็นชีสกายนายเมรีระบอกเกย์นั้นเอาสตาร์เป็นชีสบ้านบนตาสกายนั้นบ้านสตาร์มาจานุเทก็จอมสโนว์บ้านสาวด้วยหายกบันยอดดาวบอกคล้วนนั้นยอดแต่อายยาไอ้ไอ้ดาวนั้นหายกบันปรับอายาเมรีนตีมูนการประปรดังนั้นท่า stick it with the pointy end ได้บานในท่าเยอะอาจองสรุปจะจ่าเตอร์นั้นก็อายาแต่ตัวยกเมเรียนก็ดูจีแต่ตัวยกดังนั้นดาวเสกได้รุมเพิ่มรุ่ยหอยเนี่ยแต่ปีนั้นก็มันเอาคณีเลียคณีโดยซาตายอายาเทอร์เตอร์เนอร์คิงส์แลนดิ้งจิมูนังปกระบอกล้วนขณะได้จอห์นสโนว์ในเวงก็เตอร์บาร์ปกระบอกล้วนอันอย่างนั้นเอาเตอร์เนอร์คาสอบแบล็กจิมูนังเบนเจนสตาร์กปูระบอกกีนังพองได้จังหายก็มันเอาคณีเลียแต่งอะไรเต๋อให้มุ่งนั่งบ่มใบคณีนั้นก็อายาบันดาชิมูได้ระบอกกีนังทานนิดดอลโดยซาแต่เกสออฟกาเดปะโดยปรามาจุลนังคลังเป้จังหายก็มันดาชิมูได้นั้นทามาจุลเต๋อคือกีนังปราอามาจุลได้นั้นจุ่มนัวไออามาจุลตัวเดปะนังเวงได้สหายคลังเป็นเตนอายานังนะไอ้จอห์นสโนว์มันต้องไปนั่งเต๋อกับมันโจ้ตัวของมันตุบแคทลินดามใบเตลีแคทลินปนท้ายเกมเหมือนเฮียนนี่เจอจมูกแคทลินนู้เต๋อกับใบชีเตอร์นี่เจอจมูกนั่งแบรนด์เดนสตาร์กได้กับปงแต่เดย์สันล็อปสุดดังนั่งหายการสันเดนีร์บอกกี้จมูกนั่งแบรนด์เดนสตาร์กนั่งคือเกมนี่เจอลื้อลื้อดามใบไอ้แคทลินบานลื้อได้คือเกมันประดายประดำแบรนด์สตาร์ทาเกนสำหรับจัดทานังเตอร์คาสอบแบล็กจมูกนังหลบปูบันเจนฮาวจังบาสันจีแบรนด์ดังคล้วนเอาอิตาคาสอบแบล็กดามใบจะจูบเกนังนวมแบรนด์ดามใบจังแต่กลายจังเชียงดามมือนี้มือนุ่มขณี
ហើយខេលីនពេលហ្នឹងធ្វើចរិតដូចជាស្អប់ចនស្នូផងក៏ដូចជាសំណោះសំណោចនស្នូហោទៅផ្នែកផងក៏បានដេញចនស្នូចេញទៅក៏ស្របពេលហ្នឹងដែរអ្នកស្តាក៏បានមកដល់ក៏ចនស្នូមិនបងអង្គយូនោះទេក៏បានដើរចេញពីកន្លែងហ្នឹងបាត់ទៅហើយអ្នកស្តាហ្នឹងក៏បានមកជួបប្រពន្ធមកលាប្រពន្ធប៉ុន្តែប្រពន្ធហ្នឹងមិនចង់ទទួលយកអ្វីដែលប្តីនិយាយនោះទេដោយសារតែគាត់ឈឺចាប់ខ្លាំងពេកទី1កូនប្រុសហ្នឹងក៏បានធ្លាក់ពីលើប
ឲ្យគាត់ឈឺចាប់ខ្លាំងមែនតែនហើយអ្នកស្តាហ្នឹងក៏យល់អំពីទំហំឈឺចាប់របស់ប្រពន្ធដែរប៉ុន្តែដោយសារតែគាត់គ្មានជំរឿះគឺគាត់មានកាតព្វកិច្ចនៅក្នុងការគោរពស្ដេចស្ដេចប្រើគាត់ឲ្យទៅធ្វើដៃស្ដាំគឺគាត់ត្រូវតែស្ដាប់បញ្ជារបស់ស្ដេចអញ្ចឹងហើយក៏មិនចង់និយាយអ្វីច្រើនជាមួយប្រពន្ធនោះដែរក៏បានដើរចាក់ចេញពីកន្លែងហ្នឹងបាត់ទៅហើយចនស្នូនេះវិញបន្ទាប់ពីចេញពីហ្នឹងទៅគេក៏បានទៅជួបជាមួយនឹងរ៉បរួចហើយក៏បានទៅលាគ្នាជាមួយនឹងរ៉បស្តាកហ្នឹងទៅហើយបន្ទាប់ពីហ្នឹងគ្រប់គ្នាក៏បានឡើងលើសេះរួចហើយក៏បានធ្វើដំណើរចាក់ចេញពីវីនធើហ្វែលនឹងផ្ទួនគ្នាតែម្ដងហើយមុននឹងបំបីគ្នាហ្នឹងក៏ណេតស្តាកបានទៅជួបជាមួយនឹងចនស្នូរួចហើយក៏បានផ្ដែផ្ដាំចនស្នូឲ្យធ្វើជាមនុស្សល្អសមជាគ្រួសារស្តាកនៅក្នុងទឹកដីខាសាប្លាកហ្នឹងហើយចនស្នូក៏បានសន្យាជាមួយនឹងឪពុកទៅរួចហើយគេក៏បានឆ្លៀតសួរនាំអំពីម្ដាយរបស់គេថាតើម្ដាយរបស់គេនៅរស់ឬទេហើយម្ដាយរបស់គេនឹងធ្លាប់បានខ្វាយខ្វល់ពីគេដែលបានចង់ដឹងអំពីសុខទុក្ខរបស់គេឬក៏អត់កូនអ្នកស្តាកលឺចឹងហើយគាត់យល់អំពីកូនខ្លាំងមែនតែនតែចនស្នូនឹងមិនដែលបានទទួលព័ត៌មានអំពីម្ដាយរបស់គេនោះទេតាំងពីថ្ងៃកើតរហូតមកដល់ពេលបច្ចុប្បន្នហ្នឹងមិនដឹងថាគ្នានឹកម្ដាយប៉ុណ្ណានោះទេចឹងហើយគាត់ដោយសារតែមិនអាចប្រាប់ចនស្នូអំពីរឿងពិតកើតហ្នឹងគាត់ក៏បានសន្យាជាមួយនឹងចនស្នូថានៅពេលដែលគាត់បានជួបចនស្នូលើកក្រោយគាត់នឹងប្រាប់ចនស្នូអំពីម្ដាយរបស់គេហើយថាហើយគេក៏បានលាគ្នាបំបីគ្នាទៅតាមផ្លូវរៀងៗខ្លួនទៅគឺចនស្នូជាមួយនឹងធីរៀនលេនស្ទ័រក៏ដូចជាបែនជិនស្តាកនឹងធ្វើដំណើរទៅកាន់ Castle Black ចំណែកឯ Ned Stark ជាមួយនឹងពួកស្ដេចនឹងបាននាំគ្នាធ្វើដំណើរនៅលើផ្លូវមួយដែលគេឲ្យឈ្មោះថា King's Road ដែលផ្លូវហ្នឹងឯងគឺជាផ្លូវគេធ្វើដំណើរពី Winterfell ទៅកាន់ទឹកដី King's Landing នឹងឯងហើយសាច់រឿងPDP ហ្នឹងគឺមានចំណងជើងថា King's Road នឹងឯងដែលវាបញ្ជាក់អំពីដំណើរនៅលើផ្លូវ King's Road របស់ Ned Stark ជាមួយនឹងស្ដេចហ្នឹងណាហើយបញ្ចប់ពីហ្នឹងទៅក្រុមរបស់ Ned Stark ជាមួយនឹងស្ដេចហ្នឹងក៏បាននាំគ្នាបោះតង់សម្រាប់នៅក្នុងតំបន់មួយហើយនៅពេលដែលកំពុងតែញ៉ាំអីហ្នឹងក៏ស្ដេចហ្នឹងបាននិយាយអំពី Daenerys Targaryen ដែលគេបានរៀបការជាមួយនឹង Khal Drogon ដែលជាមេកន្ទាញរបស់ពួក Dothraki មានកងទ័ពរាប់ម៉ឺននាក់សុទ្ធតែជាទ័ពខ្លាំងៗក៏ចាប់ផ្ដើមបារម្ភអំពីរឿងហ្នឹងហើយប៉ុន្តែ Ned Stark វិញគេមិនបានបារម្ភនោះទេដោយសារតែគេគិតថាជាក្មេងស្រីម្នាក់អញ្ចឹងគួរតែទុកឲ្យគេមានសេរីភាពទៅមិនបាច់ទៅបៀតបៀនគេទៀតនោះទេ What her father did to your family, that was unspeakable. What Rhaegar Targaryen did to your sister, the woman I loved.Kill every target តែសម្រាប់ស្ដេចរ៉ូបឺតហ្នឹងគឺគាត់មិនព្រមនោះទេគឺគាត់ខ្លាចដានារីសមកតន្ទើមបម្លាំងរបស់គាត់ណាអញ្ចឹងហើយគាត់នឹងព្យាយាមធ្វើយ៉ាងណាដើម្បីតតាំងជាមួយនឹងដានារីសនៅក្នុងថ្ងៃក្រោយទៀតហើយ Daenerys Targaryen has wed some Dothraki horse lord what of it she's little more than a child tell me when I'm speaking of this ហើយបើចាប់ពីហ្នឹងទៅយើងក៏បានឃើញនៅខាងទឹកដីអេសុសរបស់ដានារីសនោះម្ដងដែលដានារីសនៅក្នុងតង់ហ្នឹងក៏កំពុងតែទទួលរងសេចក្តីឈឺចាប់ពីការរំលោភបំពានរបស់ខាត្រាកូហើយប៉ុន្តែយ៉ាងណាក៏ដោយក៏នៅតែទ្រាំរស់នៅជាមួយនឹងខាត្រាកូទាំងវេទនាហ្នឹងទៅខណៈដែលក្រុមចនស្នូជាមួយនឹងធីរៀននេះវិញក៏បាននាំគ្នាសម្រាប់តាមផ្លូវផងដែរហើយនៅតាមផ្លូវហ្នឹងធីរៀនដូចជាអានសិភើច្រើនខ្លាំងមែនទែនក៏ចនស្នូនឹងឆ្ងល់ក៏បានសួរធីរៀនថាតើហេតុអ្វីបានជាអានសិភើរហូតវាជាល្បិចមែនក៏ធីរៀនបានសួរទៅគេមួយសំណួរថានៅពេលដែលឯងសម្លឹងមកខ្ញុំហ្នឹងតើឯងឃើញអ្វីហើយសួរហើយគេក៏បាននិយាយពន្យល់ទៅកាន់ចនស្នូថាគ្រួសាររបស់គេគឺជាគ្រួសារអ្នកមានជាងគេនៅទឹកដីវេសឺរស់ហ្នឹងហើយមួយទៀតក៏ជាគ្រួសារដែលមានអំណាចខ្លាំងជាងគេផងដែរហើយបាននិយាយអំពីបងប្អូនរបស់គេទាំងអស់គឺថាជីមីលេនស្ទ័របងប្អូនរបស់គេហ្នឹងបានធ្វើឃាតដាមេតឃីងហ្នឹងហើយក៏បានទទួលតំណែងធ្វើជាអង្គរៈស្ដេចនៅក្នុងរាជវាំងហ្នឹងលើកមុខមាត់ឲ្យគ្រួសារគេចំណែកឯបងស្រីរបស់គេសឺស៊ីលេនស្ទ័រហ្នឹងក៏បានធ្វើជាមហាសេដ្ឋីរបស់ស្ដេចទៀតផងអញ្ចឹងម្នាក់ម្នាក់ហ្នឹងសុទ្ធតែមានមុខមាត់សម្រាប់គ្រួសារប៉ុន្តែសួរថាតើគេជាធីរៀនលេនស្ទ័រហ្នឹងមានអ្វីអត់ហើយបើក៏លេចមើលរូបរាងរបស់គេហ្នឹងគឺជាមនុស្សតឿសួរថាមានកម្លាំងមានធម៌ពលអីមកពីណាអញ្ចឹងហើយគេត្រូវការក្បាលហើយក្បាលហ្នឹងគឺត្រូវការសៀវភៅអញ្ចឹងហើយបានជាគេត្រូវការអានដើម្បីមានកំណត់ច្រើនជួយលើកដំកើងគ្រួសារគេនឹងឯងហើយចនស្នូលឺអញ្ចឹងហើយក៏បានត្រជាក់ចិត្តជាមួយនឹងការពន្យល់របស់ធីរៀនលេនស្ទ័រហ្នឹងទៅហើយក៏បាននាំគ្នាសម្រាប់បន្តទៀត
ហើយចំណែកនៅខាង Winterfell នៅវិញក៏ Master Luwin នឹងបានមកសួរនាំ Catelyn សុំឲ្យ Catelyn នឹងទៅប្រជុំដើម្បីពិភាក្សាគ្នាអំពីការចំណាយនៅពេលដែលស្ដេចមកធ្វើទស្សនកិច្ចហ្នឹងប៉ុន្តែ Catelyn មិនព្រមទៅប្រជុំនោះទេក៏ពេលនឹងដែររອບស្ដាងនឹងបានចេញមុខថានឹងទៅប្រជុំជំនួសម្ដាយដោយសារតែគេមានទូនាទីស្នងឪពុកអញ្ចឹងណាចឹងហើយក៏ Master Luwin សម្រេចថាអញ្ចឹងទៅប៉ុន្តែមុននឹងចាក់ចេញទៅប្រជុំហ្នឹងក៏រອບបានប្រាប់ម្ដាយថាឲ្យទៅមើល Recon Star បងប្រុសរបស់គេផងដែលទើបតែមានអាយុ6ឆ្នាំគឺត្រូវការភាពកក់ក្ដៅពីម្ដាយមិនគួរម្ដាយមកអង្គុយតែជាមួយនឹងប្រានដែលកំពុងតែដេកសន្លប់នឹងនោះទេប៉ុន្តែកំពុងតែនិយាយគ្នាហ្នឹងស្រាប់តែខាងក្រៅហ្នឹងគេបានប្រកាសថាមានភ្លើងឆេះចឹងហើយរອບ Star ក៏បានទុកម្ដាយនៅកន្លែងហ្នឹងដើម្បីទៅពន្លត់ភ្លើងហ្នឹងទៅហើយនៅពេលដែលរອບ Star ចាក់ចេញទៅបានបន្តិចហ្នឹងស្រាប់តែមានគេទៅក៏ម្នាក់ចូលម្ដងក្នុងកន្លែងហ្នឹងរួចហើយគេក៏បានដកកំបិតដើម្បីទៅសម្លាប់ Brandon Stark ហើយ Catelyn ឃើញអញ្ចឹងក៏បានទៅប្រវេប្រវាបតាយបតបជាមួយនឹងម្នាក់ហ្នឹងដើម្បីជួយកូនប្រុសរបស់ខ្លួនណាណាហើយចូលឡើងទៅក៏បានខំត្រជាម្នាក់ហ្នឹងបានម្នាក់ហ្នឹងក៏បានបោក Catelyn ប៉ើងស្ទើរតែសន្លប់ទៅហើយគេបំរុងនឹងទៅចាប់ Brandon Stark ទៅហើយស្រាប់តែអាឆ្កែចចករបស់ Brand ហ្នឹងវាបានលោតមកហើយក៏បានខំកម្នាក់ហ្នឹងស្លាប់បាត់យ៉ាងវេទនាទៅអញ្ចឹងហើយក៏ឆ្កែនឹងវាបានដេកការពីម្ចាស់មិនឲ្យនរណាមកប៉ះម្ចាស់របស់វានោះទេដែលបរានពិតជាសំឡេងខ្លាំងមែនតើដែលបានឆ្កែមកជួយការពីណាគណៈដែលនៅខាងទឹកដីអេសេសនេះវិញដានរីក៏កំពុងតែសម្រាប់ព្យាបាលរបួសនៅលើដៃរបស់គេដែលបានជិះសេះនឹងសឹកដៃអស់ហើយហើយនៅពេលដែលគេកំពុងតែលៀបឆ្នាំហ្នឹងក៏មាននារីភីលៀងម្នាក់និយាយអំពីនាងដែលម្នាក់ហ្នឹងគេនិយាយទៅដូចជារឿងស្គាល់ពីនាងច្រើនដឹងពីនាងច្បាស់អញ្ចឹងណាក៏ដានរីចាប់អារម្មណ៍គេខ្លាំងមែនទែនរួចហើយក៏បានដេញភីលៀងដតៃទៀតចេញហើយក៏បានសួរនាំម្នាក់ហ្នឹងអំពីប្រវត្តិថាតើមកពីណាពីណីក៏ម្នាក់ហ្នឹងបានរៀបរាប់ពីប្រវត្តិរបស់ខ្លួនថាគេត្រូវបានម្ដាយរបស់គេហ្នឹងលួចឲ្យចូលទៅក្នុងផ្ទះបនតាំងពី9ឆ្នាំមកម្លេះហើយនៅពេលដែលចូលទៅក្នុងផ្ទះបនហ្នឹងគេមិនទាន់បម្រើសេវាកម្មផ្លូវភេទនោះទេគេក៏បានទៅរៀនពីក្បាច់នេះរៀនក្បាច់នោះអីចឹងណាហើយបន្ទាប់ពីគេរួចរាល់ហើយហ្នឹងគេក៏បានទទួលភ្ញៀវជាច្រើនហើយគេក៏បានជួបទាំងចៅសមត់ជួបអ្នកនេះជួបអ្នកនោះហើយគេក៏បានដឹងរឿងច្រើនអំពីពួកនឹងផងដែរហើយដានរីបន្ទាប់ពីដឹងថាម្នាក់នឹងមានទិន្នច្រើនអាចធ្វើឲ្យនារីណីសុខចិត្តបានហ្នឹងគេក៏បានសុំឲ្យភីលៀម្នាក់ហ្នឹងបងរៀនគេធ្វើឲ្យខាត្រាโกសុខចិត្តចំណែកនឹងក៏បានផ្ដល់តិចនិចមួយចំនួនទៅកាន់ដានរីហ្នឹងទៅហើយចំណែកក្រុមរបស់ជុនស្នូនេះវិញក៏បានទៅដល់ទឹកដីជញ្ជាំងនឹងភីភីហើយគេក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនជាមួយនឹងទិដ្ឋភាពជញ្ជាំងកម្ពស់រាប់សិបម៉ែត្រហ្នឹងដែលវាពិតជាអស្ចារ្យខ្លាំងអញ្ចឹងណាចឹងហើយក៏បាននាំគ្នាធ្វើដំណើរចូលទៅក្នុង Castle Black ហ្នឹងទៅចំណែក Catelyn នេះវិញក៏បានបន្តតាមដានអំពីករណីរបស់ Brandon Stark នឹងបន្តទៀតគឺគាត់បានឡើងទៅលើប្រាសាទដែល Brand បានធ្លាក់ចុះមកហ្នឹងស្រាប់តែចូលទៅក្នុងប្រាសាទហ្នឹងទៅក៏បានទៅឃើញសក់ពណ៌ទង់ដែងមួយសរសៃអញ្ចឹងហើយគាត់ក៏ដឹងថា Brandon Stark មិនបានធ្លាក់មកខ្លួនឯងនោះទេប្រកបជាមានអ្នកណាម្នាក់បានច្រានគេចុះហ្នឹងហើយហើយអ្នកដែលបានបញ្ច្រានគេចុះហ្នឹងគឺប្រកបជាគ្រូសា Lannister ហ្នឹងហើយដោយសារតែគ្រូសា Lannister ទាំងអស់គឺគេមានលក្ខណៈសម្គាល់មួយគឺសក់របស់គេពណ៌ទង់ដែងតែម្ដងណាក្នុងសាច់រឿងហ្នឹងគឺថាវាមានលក្ខណៈអញ្ចឹងគ្រូសា Lannister ហ្នឹងសក់ពណ៌ទង់ដែងគ្រូសាបារាធានមានសក់ពណ៌ខ្មៅហើយចំណែកគ្រូសារបស់ថាករៀននោះគឺមានសក់ពណ៌សដូចជាដានលីថាករៀនក៏ដូចជាវីសេរីថាករៀនណាគឺមានលក្ខណៈសម្គាល់ដោយឡែករបស់គេអញ្ចឹងខេតលីនបន្ទាប់ពីបានសក់មួយសៃនឹងហើយក៏បានយករឿងនឹងទៅពិភាក្សាជាមួយនឹងអ្នកដតីទៀតដែលចង់បញ្ជាក់បានថាប្រាណនឹងបានតែឃើញរឿងអ្វីមួយមិនគួរគាត់បាយនៅលើនឹងហើយបានជាត្រូវពួក Lannister នឹងបញ្ច្រានគេសម្លាប់ដើម្បីបំបិតមាត់នឹងហើយមួយវិញទៀតអាកំបិតដែលឃាតករយកមកសម្លាប់ប្រាណកាលពីយប់មិញនឹងវាគឺជាកំបិត Valyrian Steel ដែល Valyrian Steel នឹងគឺជាលោហៈមួយដែលមានតម្លៃថ្លៃជាងមាសទៀតចឹងគឺមានតែគ្រួសារមានដូចជាពួក Lannister នោះទេដែលមានកំបិតនឹងអញ្ចឹងប្រកាសជាពួកនឹងបានប្រើឃាតករនឹងដើម្បីមកសម្លាប់ Brandon Stark នឹងឯងហើយ Catelyn មិនតបពីសនឋានអញ្ចឹងហើយគេក៏ចង់យករឿងនឹងទៅប្រាប់ប្តីរបស់គេដើម្បីឲ្យត្រៀមខ្លួនចាត់ការពួកនឹងហើយពេលហ្នឹងក៏លោកតារ៉ូដរីកនឹងសម្រេចថានឹងជូន Catelyn ទៅទឹកដី King's Landing ដើម្បីការពារ Catelyn នៅតាមផ្លូវនឹងទៅអញ្ចឹងហើយគេក៏សម្រេចចិត្តថានឹងធ្វើរឿងនឹងទៅហើយ Catelyn មិនតបពីនឹងគាត់ក៏បានទៅលាប Brandon Stark ហើយក៏បានប្រាប់ Brandon Stark ថាជីវិតរបស់ Brandon Stark លើនឹងត្រូវបានគាត់ផ្ញើຕົកជាមួយនឹងព្រះហើយអញ្ចឹងហើយអត់មានបញ្ហាអីទីនោះទេគាត់ក៏បានຕົកតុកតាមួយនៅកន្លែងហ្នឹងរួចហើយក៏បានចាក់ចេញដើម្បីទៅទឹកដី King's Landing នឹងទៅកណ្ដាលខាលេស៊ីនៅក្នុងតង់នេះវិញក៏កំពុងតែរៀនក្បាច់រៀនតិចនិចមួយចំនួនពីភីលៀងម្នាក់ហ្នឹងដែលម្នាក់ស្រីហ្នឹងមិនមែនបង្រៀនដានរីត្រឹមតែតិចនិចនៅក្នុងការធ្វើឲ្យមនុស្សប្រុសសប្បាយនោះទេថែមទាំងបានផ្ដល់ទំនុកចិត្តឲ្យដានរីយកវាទៅអនុវត្តជាមួយនឹងខាលដ្រាโกទៀតផងអញ្ចឹងហើយយប់ឡើងក៏បានមកដល់នៅពេលដែលខាលដ្រាโกមករកដានរីហ្នឹងដានរីក៏ចាប់ផ្ដើមយកមេរៀននឹងទៅអនុវត្តហើយខាត្រាโกបន្ទាប់ពីទទួលបានមេរៀនថ្មីរបស់ដានរីនឹងហើយគេក៏ពេញចិត្តជាមួយនឹងដានរីខ្លាំងមែនទែនក៏បានដេកជុំគ្នាយ៉ាងសប្បាយរីករាយនៅក្នុងយប់នឹងទៅ
ហើយបញ្ចប់ពីហ្នឹងយើងក៏បានឃើញទស្សនភាពនៅខាងរបស់ស្ដេចរ៉ូបឺតនោះម្ដងដែលព្រឹកឡើងក៏បានមកដល់ហ្នឹងសិនសាគេក៏បានដឹកឆ្កែដឹកអីដាលេងទៅក៏បានទៅជួបជាមួយនឹងដឺហោនហើយបន្តិចក្រោយមកក៏បានឃើញចော့ហ្វ្រីបារាធៀនមកជួបគេហើយព្រមៗចော့ហ្វ្រីក៏បានសុំគេដើរលេងជុំគ្នានៅតាមមាត់ទឹកចឹងណាអញ្ចឹងនៅពេលដែលដើរដើរហ្នឹងស្រាប់តែបានទៅឃើញអាយ៉ាជាមួយនឹងក្មេងកូនអ្នកកាប់សាច់ម្នាក់កំពុងតែលេងកាប់ដើរជុំគ្នាហើយចော့ហ្វ្រីពេលហ្នឹងគេចង់អួតថាគេខ្លាំងទៅកាន់ស្រីស្អាតចឹងណាអញ្ចឹងហើយក៏បានឲ្យក្មេងប្រុសម្នាក់ហ្នឹងយកដាវឈើទៅកាប់ជាមួយនឹងដាវដែករបស់គេប៉ុន្តែក្មេងប្រុសហ្នឹងក៏បានសុំវល់ថាវាមិនហ៊ាននោះទេក៏ចော့ហ្វ្រីហ្នឹងគេចង់អួតគេក៏បានយកដាវហ្នឹងទៅវះមុខក្មេងហ្នឹងលេងហើយអាយ៉ាឃើញគេធ្វើបាបមិត្តភ័ក្តិរបស់ខ្លួនហ្នឹងគេក៏បានយកអាតំបងឈើហ្នឹងទៅវាយចော့ហ្វ្រីដួលទៅហើយម្នាក់នោះក៏បានរត់រួចហើយចំណែកចော့ហ្វ្រីនៅវិញគេក៏បានយាដាវទៅកាប់អាយ៉ាស្តាកអាយ៉ានឹងគិតនឹងព្រាតហើយហើយចុះឡើងចុះឡើងទៅអាយ៉ាក៏បានដួលចော့ហ្វ្រីក៏បានភ្ជង់គេដើម្បីចង់សម្លាប់គេអញ្ចឹងណាក៏ស្របពេលនឹងដែរស្រាប់តែឆ្កែរបស់អាយ៉ាហក់មកខាំដៃចော့ហ្វ្រីដើម្បីជួយម្ចាស់របស់វាទៅហើយចော့ហ្វ្រីបន្ទាប់ពីហ្នឹងក៏បានរបូតដាវអាយ៉ាក៏បានចាប់ដាវនឹងបានរួចហើយក៏បានយកដាវនឹងទៅភ្ជង់ចော့ហ្វ្រីចော့ហ្វ្រីក៏បានបញ្ចេញភាពកំសាររបស់ខ្លួនយំងវងអាយ៉ាឲ្យលើកលែងឲ្យគេណាក៏ប៉ុន្តែអាយ៉ាមិនបានចាក់គេនោះទេគេក៏បានយកដាវនឹងគប់ចូលទៅក្នុងស្ទឹងរួចហើយក៏បាននាំឆ្កែរបស់គេរត់ចូលទៅក្នុងព្រៃបាត់ទៅហើយបន្ទាប់ពីហ្នឹងដំណឹងក៏បានលេចឮទៅដល់ទាហានក្រុមទាហាននឹងក៏បានចូលទៅក្នុងព្រៃដើម្បីតាមរកឆ្កែជាមួយនឹងអាយ៉ាស្តាកហើយអាយ៉ាពេលហ្នឹងក៏ដឹងថាឆ្កែរបស់ខ្លួននឹងមានគ្រោះថ្នាក់បើមិនជាទាហានទាំងអស់នឹងរកឃើញអញ្ចឹងហើយគេក៏បានដេញឆ្កែហ្នឹងឲ្យរត់ចូលទៅក្នុងព្រៃគេចេញពីគេទៅហើយឆ្កែហ្នឹងវាមិនព្រមរត់ចោលម្ចាស់នោះទេប៉ុន្តែម្ចាស់របស់គេហ្នឹងក៏បានយកដុំថ្មគប់វាវាក៏យល់អំពីចិត្តម្ចាស់រួចហើយក៏បានរត់ចូលទៅក្នុងព្រៃបាត់ទៅហើយអាយ៉ានេះវិញក៏បានបន្តរត់ពួននៅកន្លែងហ្នឹងបន្តទៀតហើយពួនរហូតដល់យប់ឪពុករបស់គេតាមរកផងទាហានអីតាមរកផងហ្នឹងក៏បានរកឃើញជាងនៅពេលដែលរកអាយ៉ាឃើញហើយគេក៏បានយកអាយ៉ាទៅសួរនាំអំពីករណីធ្វើឲ្យចော့ហ្វ្រីនឹងរបួសហើយភ្លាមៗអ្នកស្តាក៏បានទៅឃើញកូនស្រីនឹងក៏បានទៅនិយាយតវ៉ាជាមួយនឹងស្ដេចថាតើហេតុអ្វីបានជាយកកូនស្រីមកឲ្យស្ថិតនៅក្នុងសភាពភ័យខ្លាចបែបហ្នឹងហើយពេលហ្នឹងដែរចော့ហ្វ្រីជាមួយនឹងសឺស៊ីនឹងគេព្យាយាមនាំគ្នានិយាយព្រួតមុខបង្កាច់ទៅកាន់អាយ៉ាថាអាយ៉ាជាមួយនឹងក្មេងប្រុសម្នាក់ទៀតនឹងបាននាំគ្នាមកលួចវាយឆ្មក់ទៅកាន់ចော့ហ្វ្រីប៉ុន្តែអាយ៉ាក៏បានស្រែកតវ៉ាមួយទំហឹងថាអាចော့ហ្វ្រីនឹងជាក្មេងភូតជាក្មេងកុហកតាមពិតវានោះទេដែលជាអ្នកបង្កហេតុហើយស្ដេចលឺចឹងហើយគាត់ក៏ធន់ជាមួយនឹងក្មេងទាំងពីរនឹងខ្លាំងមែនទែនក៏សម្រេចចិត្តថានឹងរកសាក់សីហើយសាក់សីម្នាក់ដែលបានឃើញទស្សនភាពមួយហ្នឹងគឺមានតែ sensor stack នឹងឯងក៏បានយក sensor ហ្នឹងមកសួរនាំទៅប៉ុន្តែពេលហ្នឹង sensor ក៏បានឆ្លើយថាគេមិនបានដឹងអីនោះទេដោយសារតែរឿងហេតុហ្នឹងវាកើតឡើងលឿនខ្លាំងពេកចឹងហើយគេមើលវាមិនទាន់នោះទេក៏មិនបានចាំថាមានរឿងអ្វីកើតឡើងនោះដែរហើយអាយ៉ានៅពេលដែលលឺ sensor និយាយបោកចឹងក៏បានហក់ទៅបោកសក់ sensor ថា sensor ជាមនុស្សភូតជាមនុស្សកុហកហើយស្ដេចឃើញភាពញញៃរបស់ក្មេងហ្នឹងក៏សម្រេចចិត្តថាវាគ្រាន់តែជាការវាយគ្នារបស់ក្មេងក្មេងៗវាយគ្នាតែប៉ុណ្្នឹងឯងសម្រេចបញ្ចប់វាអញ្ចឹងទៅប៉ុន្តែចំពោះសឺស៊ីហ្នឹងគេមិនព្រមបញ្ចប់បញ្ហាហ្នឹងនោះទេក៏បានសុំស្ដេចថាឥឡូវបើសិនជាមិនចាត់ការមនុស្សទេឲ្យតែចាត់ការអាឆ្កែដែលបង្ករឿងហ្នឹងប៉ុន្តែដោយសារតែឆ្កែហ្នឹងគេរើមិនឃើញនោះទេក៏ស្ដេចសម្រេចចិត្តថាបញ្ចប់ប៉ុន្តែគេនៅតែមិនព្រមដដែលគឺគេថានៅសល់ឆ្កែមួយទៀតគឺជាឆ្កែរបស់ Sensor Stark ហ្នឹងណាចឹងហើយក៏បានសុំឲ្យស្ដេចនឹងសម្លាប់ឆ្កែនឹងចោលហើយស្ដេចនឹងក៏ព្រមតាមប្រពន្ធរបស់ខ្លួនបានបញ្ជាកងទ័ពឲ្យទៅសម្លាប់ឆ្កែនឹងទៅហើយបើទោះបីជាអ្នកស្តាព្យាយាមសុំអង្វរយ៉ាងណាក៏ដោយក៏ស្ដេចរ៉ូបឺតនឹងសម្លាប់ថាសម្លាប់ឆ្កែនឹងចោលហើយចឹងអ្នកស្តាក៏មានជំរឿសក៏បានសុំទៅប្រហារជីវិតឆ្កែនឹងដោយខ្លួនគាត់ផ្ទាល់តែម្ដងជាងភ្លាមភ្លាមគាត់ក៏បានធ្វើដំណើរដើម្បីទៅជួបឆ្កែនឹងទៅក៏បានទៅជួបជាមួយនឹងដឺហោននឹងបានដឹកក្មេងប្រុសម្នាក់ដែលត្រូវបានចော့ហ្វ្រីវះមុខនឹងគឺស្លាប់អរិយម្នាក់នឹងត្រូវបានដឺហោនអស់គេជាមួយនឹងសេះរលាត់ខ្លួនហូរឈាមស្លាប់តាមផ្លូវនឹងបាត់ហើយហើយអ្នកស្តាក៏មិនអាចធ្វើអ្វីបានបានត្រឹមតែអនុត្តកាន់ក្មេងប្រុសម្នាក់នឹងនឹងទៅហើយបន្ទាប់ពីនឹងគាត់ក៏បានទៅអង្អែលឆ្កែរបស់សិនសាក៏ដូចជាបង្ហាញអំពីសេចក្តីស្រឡាញ់ភាពស្និទ្ធស្នាលទៅកាន់វាណាហើយអង្អែលចង់ឯឡើងទៅគាត់ក៏បានយកកំបិតចាក់កវាសម្លាប់ចោលដោយសេចក្តីអនុត្តអសូរនឹងទៅហើយនៅពេលដែលឆ្កែនឹងបានស្លាប់ក៏ប្រណិនស្តាកបានដឹងខ្លួនផងដែរដោយសារតែគ្រោះសាស្តាកនឹងដូចជាមានទំនាក់ទំនងជាមួយនឹងសត្វឆ្កែជាមួយអីចឹងណាចឹងហើយបានជាគ្រាន់តែឆ្កែនឹងស្លាប់ភ្លាមធ្វើឲ្យប្រណិនស្តាកនឹងដឹងខ្លួនភ្លាមហើយសាច់រឿងភាគនេះក៏ត្រូវបានបញ្ចប់ជាមួយនឹងការដឹងខ្លួនរបស់ប្រណិនស្តាកនឹងឯងចឹងយើងចាំទៅមើលភាគក្រោយទៀតទៅមើលថាតើប្រណិនបន្តពីដឹងខ្លួនហើយគេនឹងទៅធ្វើអ្វីបន្តទៀតចាំទៅតាមដានភាគក្រោយទាំងអស់គ្នាអរគុណច្រើនសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ